សោកស្មាវតីនិងលីវាហេតរ៉ូមែនទិកខ្លាំងណាស់ឃើញហើយចង់លើសជាតិស្ករចំណងស្នេហារបស់ពិធីការនីរុកស្រស់អ្នកនាងសោកស្មាវតីនិងកំឡោះសង្ហាលោកលីវាហេតដែលកាន់តែផ្អែមល្ហែមនិងស៊ីជម្រៅយ៉ាងណាមិញក្នុងឱកាសសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌដែលទៅនឹងកន្លងផុតទៅនេះសុកសមាវតីបានបណ្ដើគូស្នេហ៍ទៅសាងអនុស្សាវរីយ៍នៅលើទឹកដីអង្គរឃើញហើយពិតជាគួរឲ្យច្រណែនខ្លាំងសុកសមាវតីបានបង្ហាញរូបភាពផ្អែមល្ហែមជាច្រើនជាមួយនឹងកំឡោះសង្ហាលីវ៉ាហេតដែលពួកគេទៅលំហែកាយនៅខេត្តសៀមរាបមើលទៅពិតជាស័ក្តិសមតែម្ដងបើទោះបីជាអ្នកនាងមេម៉ាយកូនមួយនឹងមានអាយុបងលោកលីវ៉ាហេតច្រើនឆ្នាំក៏ដោយចំណងស្នេហាកាន់តែស្អិតរមួតនិងបើកចំហតែយ៉ាងណាគូស្នេហ៍មួយគូនេះហាក់ដូចជាមិនខ្វាយខ្វល់នឹងគិតគូររឿងរៀបការឡើយក្នុងនោះក៏មានការជូនពរពីសំណាក់អ្នកគ្រប់គ្រងជាច្រើនដល់សុខសមាវតីនិងលោកលីវ៉ាហេតស្រឡាញ់គ្នារហូតទៅទាំងនេះអាចចាត់ទុកថាមិនមែនជាលើកទី1ទេដែលសោកស្មាវតីតែងតែបង្ហាញភាពផ្អែមល្ហែមជាមួយនឹងលោកលីវ៉ាហេតបង្ហាញដល់អ្នកគ្រប់គ្រងបានដឹងព្រោះកន្លងមកពួកគេក៏ធ្លាប់ធ្វើដំណើរកំសាន្តទៅតំបន់នានាតែងតែបង្ហោះសារនិងរូបភាពស្អាតស្អាតជាលក្ខណៈគូស្នេហ៍ទាំងក្នុងនិងក្រៅស្រុកចាប្រិយមិត្តទស្សនិកជនចាពេលនេះគឺចំណងស្នេហ៍របស់អ្នកនាងសុកសមាវតីអ្នកមេម៉ាយកូនមួយនិងកំឡោះសង្ហាលោកលីវ៉ាហេតចាកាន់តែបើកទូលាយហើយបើទោះបីជាគាត់មិននិយាយចារឿងរៀបការក៏ពិតមែនក៏ប៉ុន្តែចារាល់សកម្មភាពដែលពួកគាត់បានដើរលេងជាមួយគ្នាគឺបង្ហាញឲ្យឃើញថាចាពួកគាត់ពិតជាមានសុភមង្គលខ្លាំងណាស់ជាសម្រាប់ព័ត៌មានអមដោយកម្រងរូបថតនេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមអរគុណនិងសូមគោរពលា